camera ấy. មកញ៉ាំអីខាងក្រៅហើយចាំនាំបងប្អូនទៅមើលហាងគេតើវាល្អមិនចាហ្នឹងហើយអឺហាងនៅស្រុកខ្មែរកម្ពុជាតើមើលទាំងអស់គ្នាមើលនៅម្ដុំ stop ផ្សារដេប៉ូបងប្អូនចាផ្សារដេប៉ូអាមកជាមួយបងប្អូន12នាក់អីស្ងាត់ស្ងាត់អូខេផ្សារដេប៉ូតើតើខយអូនោះហាងនោះហ៎ឈ្មោះអីគេតន្ត្រី60អូបងប្អូនតន្ត្រីទូសវត60 70មានន័យថាកន្លែងនេះ restaurant ទូមួយបណ្ដាគេលេងភ្លេងអំពីទូសវត60 70អញ្ចឹងហ្នឹងហើយតែអញ្ចឹងទៅវានេះហ៎បងប្អូនវាបែបបុរាណតាមមើលអញ្ចឹងខ្ញុំមក show ឲ្យបងប្អូនមើលបែបបុរាណគេមើលមានអីខ្លះបងប្អូនតោះគេបើកនៅហ៎ឡោមកមកណៃអត់អីចឹងតោះទៅមើលទាំងអស់គ្នាមួយខ្ញុំចាគេស្អាតតែបងប្អូនមកអឺអូគេមានដុតទៀនណោះដុតទៀនបងប្អូនបានកន្លះបាយគេអូបានគេលេងផ្លែចា it's okay ចឹងអីសុខទេយើងអង្គុយបានយើងញ៉ាំបដាបដាចេញញ៉ាំបដាអង្គុយលេងណាតោះមើលគេភ្លេងគេលេងលេងណាអូនេះខ្ញុំសុំថតតិចណាអូមានស្គរមានអីបុរាណបងប្អូននេះយ៉ាមានស្គរដល់អូក៏លឺសំរៀងបុរាណបាត់ហើយនេះអូមានស្គរដៃទៀតខ្ញុំសុំថតស្គរដៃនេះស្អាតមែនតើចាណាស់យើងគួយឡៃណាឲ្យឃើញភ្លេងហ្នឹងឡៃនេះចិត្តពេកអូឡៃនេះសួរថតអបៃណាមើលឡៃនេះឡៃនេះឡៅ sorry ចាបានតឡៃនេះថតបានហ្នឹងហើយឡៃនេះឆ្លាស់ថតបានអូខេឡៃនេះហ៎ខាងនោះតប់ធំធំពេកចាដៃឡៃនេះចាឡៃហ្នឹងអូខេអូអូស្គាល់រូបនេះជាតារានេះប្រាប់ខ្ញុំផងណាតារាចម្រៀងយើងទស្សវត្សទី60និង70ចាខ្ញុំមើលខាងនេះកាមេរ៉ាខ្ញុំវាអត់ចង់ show ទេវា show តែមុខខ្ញុំខាងទស្សវត្សទី60 70អូឃើញទេតែក៏រែស្អាតមកគេនៅកន្លែងនេះផ្លូវអីដែរអីណាមកដល់ហ្នឹងនៅសិតដែរអីណាបាត់ដល់អូចិត្តស្ទប់ដែរអីមកហូតណាអឺស្អាតខ្ញុំមិនដែរមកទេតែបងប្រាប់ថាកន្លែងនេះល្អឥឡូវលេងយ៉ាតនលេងណានេះតិចទៀតម៉ោងកន្លះម៉ោងទៀតបានគេលេងហើយអញ្ចឹងពួកខ្ញុំអอร์ដឺមកហូបញ៉ាំសិនយកមេនូមកអូនហើយគេមាន decorate សត្វរូបបុរាណបងប្អូនរូបថតរបស់សិល្បករខ្មែរយើងហើយប្រហែលជាភ្លេងនេះអ្នកចម្រៀងបុរាណគេមើលអ្នកណាមកច្រៀងគេស្ងាត់ល្អអ្នកណាដែលចូលចិត្តរូមែនតិចមកហ្នឹងបងប្អូនណានេះមានអានេះគេហៅខឹមបងប្អូនយ៉ាខឹមហើយចាំមើលខ្ញុំថតវីដេអូភាគបន្តឬគេលេងភ្លេងណា
ចាមានស្គរមានអីបែបបរាណទាំងអស់ហ្មងមកនេះចាអំភ្លីអូមកផឹងតែម្ដងខ្ញុំចាំមើលកន្លែងហ្នឹងវាស្អាតយ៉ាងម៉េចចានោះចាហើយចាកន្លែងគេមានកន្លែងអង្គុយល្អមែនតែនសម្បែបយ៉ាងហ្មងស្ងាត់ស្ងាត់រ៉ូមែនទិកមានមានស្រាខាងខ្មែរយើងញ៉ាំហ្មងគេថាស្រាបណ្ណស្រាអីនោះមានស្រាខាងបណ្ណញ៉ាំហ្មងបណ្ណទៀតបណ្ណស្រាខ្មែរយើងនោះស្រាក្រហមខាងបណ្ណមកបងមកអត់មានទេអត់ទេយកមកលក់អីគេមិនយកគាត់ចង់សួរអាចារ្យតាមជួខ្មែរហ៎អត់ទេអត់ទេអូខេអត់អីទេចឹងហ្នឹងហើយហ្នឹងក៏បានណាចាំមើលអស់អត់ដើមមកហូបណាចៃមើលមានងៀតកោងៀតកបីថាអាអីចឹងអូខេបងមកមើលមេនូទាំងអស់គ្នាមួយខ្ញុំយ៉ាមេនូអឺហ្នឹងហើយចាំមើលអីយ៉ាកាមេរ៉ាខ្ញុំមិនក៏វាហើយអនឡាញមក1 2មកខ្ញុំសួរបងប្អូនមិញគេថាងៀតគោងៀតកបីជិះរត់អីណាអីគេអត់ដឹងថាងៀតកបីងៀតកបីល្អតាតែងៀតចូលចិត្តអត់មានកបី1ហើយអីទៀតចង់ញ៉ាំនេះសដៃគូនេះបុកអីគេបុកឆាហ្នឹងហើយហ្នឹងហើយឆាញ៉ែគេថាបងប្អូនសដៃគូថៃឆា8ដុល្លារល្អតាមកហូបគាត់ភិកច្រើន3ឡា3ឡាច្រើនណោះហើយញ៉ាំក្បៃម៉ា3ឡា10ដុល្លារសឡស៊ុបអី10ដុល្លារ10ដុល្លារបងល្អចាយកអីទៀតយើងចង់ញ៉ាំអីស៊ុបអត់តន់អត់តន់ទេស៊ុបអត់តន់ប្រហែលជាទៅរួយចាផាត់ផៃឆ្លាតញ៉ាំសងរងថ្ងៃនេះផាត់ផៃឆ្លាតយកចិត្តនេះកំងអីមួយទៀតកំងប៉ុណ្ណឹងតែក៏យកអីមកឆាប់ញ៉ាំមុនសិនសាច់គោល្ងអានេះសាច់គោបងល្ងអាហ្នឹងប្រហែលជាដូចឡាបសាច់គោនោះដឹងអត់ទេបងស្រួយគេបងឡើងស្រួយគេដាក់ល្ងយ៉ាងហ៎ឈ្ងុយអូខេដល់3ហ្នឹង3ហ្នឹងសិន3ហ្នឹងសិនសាច់គោបងល្ងខ្ញុំអត់ដែរញ៉ាំទេយើយូញ៉ាំអីចាក់ហមអីចាក់ហមអីល្អជាងគេយូអត់សឹកចូលចិត្តចត់ឯងតែមានក៏បានខ្ញុំតិចតិចទេណាអត់មានស្រែនៅនេះហែអាហ្នឹងពេលនេះដល់ដល់ដល់មែនទេហ្នឹងហើយកាត់បន្តនេះអត់ដល់តម្លៃម៉ែនវ៉ាញ់វីស្គីប៊ៀរសូឡាសូឡានេះរៀងផ្អែមហ៎មិនត្រូវប៉ាសើកើហូបស្រាប់មីតនេះវិញទៅដបដបស្អាងទឹកខ្មៅខ្មៅប្លែក
អានឹង beer style វិញ beer style តែខ្ញុំអត់សូវប៉ុនទេខ្ញុំមិនសូវប៉ុនឡើយអត់អស់ហ៎ហ្នឹងហើយអានោះខ្លះអត់ខ្ញុំមិនប៉ុនទេណាខ្ញុំតែមិនកើតោងឡើយនេះយកអា35នេះមកនេះអឺហាតែអាអត់ប៉ុណ្ណឹងឲ្យញ៉ាំស្រាក្រហមទៅដល់ពេលវាអាអត់ប៉ុណ្ណឹងញ៉ាំវាញ៉ាំអត់កើតទេព្រោះវាអត់ជើប៉ោពោះអូស្អាតទេចាំខ្ញុំថតកាត់តពេលគេលេងភ្លេងនេះបងប្អូនឲ្យបងប្អូនមើលខាងនេះខ្ញុំនិច្ចកម្មឲ្យបងប្អូនអ្នកនៅសុខក្រៅអ្នកណាចង់មកលេងសុខខ្មែរមកចូលបែបរ៉ូមែនទិកណាយើងចាស់ចាស់អីណាណោតន្ត្រីទស្សវត្សទី60និង70ភោជនីយដ្ឋានមានបន្ទប់ទៅឯងសំខាន់កន្លែងគេស្អាតណាហើយតិចចិត្តតិចចិត្តបោះគេចាំមើលគេលេងភ្លេងចាំខ្ញុំថតភ្លេងឡើយនេះឲ្យបងប្អូនមើលមានភ្លើងមានអីមានវាជ្រៀងបាទមានវាជ្រៀងយកមានវាវងទៀតអត់អ្នកណាមកជ្រៀងអត់អ្នកជ្រៀងទេជ្រៀងអូឡើងចាំខ្ញុំចាំមើលអញ្ចឹងចាំមើលមានវាជ្រៀងនេះទៀតវងមានតែភ្លេងអូតែយកតិចយកឡើយចឹងអត់អីទេយើងញ៉ាំសិនទៅចាយ៉ាងត្រូវហើយពីដើមពីដើមអត់ទល់មុខវាមានអីនិយាយប្រមអត់ទល់មុខហ្នឹងថាប្រមរបៀបចាស់បុរាណដែរដល់ពេលទៅយើងអត់អានឡៃនេះពីដើមអត់មានទេហើយយើងវាទៅមកមកមកឆ្នាំណាដល់មកឆ្នាំណាមកមកនឹងថាខ្ញុំមកមុន2017បាទមកការមកខែមកទៅមកនិយាយប្លែកអត់នៅឯកាកើងណាអត់មានឯហ្នឹងព្រោះខ្ញុំមកសាមកអេជីបតុលមុខហ៎សួរកែឯងមកដល់ខ្ញុំដឹងដឹងពីខ្ញុំបាត់ដល់គាត់ស្ញើមកចាយេមកពីខាវអត់ដឹងមែនតាខ្ញុំបាត់ខ្ញុំជីមកខ្ញុំតែអូខំបាត់ហើយអូផ្លូវឃើញជីពីនិយមហ៎ហ្នឹងហើយបងប្អូនស្អាតមកគេមែនខ្ញុំប្រាប់បងប្អូនឲ្យមកឡៃហ្នឹងណាចានៅផ្លូវ DN អខាងទស្សវត្សទី70 80ហើយអញ្ចឹងគេនឹងជ្រៀងចម្រៀងបុរាណបុរាណយើងវ័យឆ្នាំឆ្នាំមកមានថាមានរួមមានអីទៀតតែចាំមើលណាចាំមើលឲ្យចាំខ្ញុំថតឲ្យបងប្អូនមើលខ្ញុំហៅអីញ៉ាំនឹងនេះសិនគេអាចតាក់យ៉ាងនេះតាគេ decorate ស្អាតណាស់របៀប style បុរាណហើយ style បារាំងតែម្ដងសំណៃដីអីសិនអញ្ចឹងទៅយ៉ានេះហ៎ស្រាអត់តន់តិចចាំឲ្យជែកសិនអ៊ំយ៉ាបងសុំដូរសុំយកកែវស្រាមួយទៀតអានេះសម្រាប់ទឹកបានហើយចាពួកយើងញ៉ាំស្រាទៅញ៉ាំទឹកហ្នឹងម៉ែបីនេះទឹកមួយស្រាមួយបានទៅរបៀបញ៉ាំស្រាទៅយើងញ៉ាំទឹកបើយើងអត់ញ៉ាំទឹកឯងវាលិតកោយើងពីវាស្ងួតដាក់ play រងើមរងើមមកណាណោះបានគេនេះអូ
អន្តរនេះបែបវាចង់សម្លាប់ខ្ញុំវាឲ្យកែស្រាហូបយ៉ាងនេះបងហេតុអីក៏យូរយោធំខ្លាំងម្ល៉េះហាយូរគួរតែយកអាទូជាងហ្នឹងណាបើកែស្បាក់ដាធំបងអូនគាត់2អ្នកនេះគាត់ឲ្យកែមកឲ្យសម្លាប់ហ្មងតែមើលស្រាឆ្ងាញ់អត់បើឆ្ងាញ់មិនឲ្យលុយអត់ឆ្ងាញ់អត់ឲ្យលុយទេខ្ញុំមកខេមរ៉ាខ្ញុំនេះទៅណាបាទអឺទូរស័ព្ទខ្ញុំអនេះដាក់អត់កើបើអត់ដាក់ឲ្យអូនគណិត Wi-Fi អឺចាំមើលសិនអូសិនមានសុខណាមិត្តហ្វូនវាអត់មានសេវាមិត្តហ្វូនគាត់ណា12មិនអត់មានសេវាមើលខ្ញុំមើលសិនអូមានតិចតួចដែរចាំមើលខ្ញុំ try អត់ទេសាក់នេះតិចសិនហើយចាំមើល yeah អូគេឆ្លាតគេខលឡានទៅតែវាឃើញប្រាប់គេត្រឹមមកបងប្អូនកែធំបណ្ណៃគេចាក់បន្តិចឲ្យគេ style ខនបានណាហ្នឹងតាហ៊ានចាក់ពេញវាយមកតាមកទេបងប្អូនតាអីមកសិនទៅតាញ៉ាំហើយតាចាំមើលគូសិនគួយដាក់អីពីផ្ទះមកខ្លះចឹងអាចញ៉ាំស្រាបានអូនេះវានេះដែរតាខ្ញុំប្រាប់គាត់ហើយខ្ញុំតាមមកហើយខ្ញុំដឹងឲ្យយកវិញខ្ញុំយកនេះមកមកកន្លែងហាងបុរាណអឺភោជនីយដ្ឋានទសវត្សរ៍ទី70 80តិចទៀតបានគេជ្រាបតែខ្ញុំទសវត្សរ៍ទី60និង70ហើយអូហ្នឹងហើយច្រឡំទេចាសម័យយើងនេះហ៎សំស៊ីសមរគាត់ជ្រៀងហ៎ចឹងហាងហ្នឹងគឺទីទៀតមានអ្នកជ្រៀងបរាមកលេងបរាមកដល់ដល់ពួកខ្ញុំញ៉ាំអីសោះស្រាកំផងឈៀងកំផងកែកំផងស្ងាត់ស្ងាត់រូមែនទេហ្នឹងពួកចង់មករីឡាក់តិចអឺកំឡាតន់ចាក់ទឹកឲ្យបងអញ្ចឹងកូនវាតែស្អាតម្ដងឲ្យអស់ហើយដឹងហើយបានគេចាក់តិចឲ្យយើងហ្នឹងណាមានណាមកវាលើកចាប់ទេគេលើកម្ដងឲ្យអស់តែម្ដងលើកពីមិនទាន់បានចាប់ណាហើយបានគេញ៉ាំទឹកតាមក្រៅណាហ្នឹងហើយគេលើកតាមចាអស់តិចទៀតបងប្អូននឹងបានមកមើលអីមួយខ្ញុំនេះខាងហ្នឹងចាបងប្រៃទស្សនៈទី60 70ណាប្រូមែនតិចល្អបងប្អូនមានរូបសំស៊ីសមត្ថភាពសម្បត្តិការមានរូបរបស់បងប្អូនស្ដាប់ទេមក try wifi មកវាដល់អូកាមេរ៉ាខ្ញុំនេះហត់ដល់ហ្នឹងបាក់ទឹកអត់ទេ
គាត់ចាប់ឲ្យតាមមួយម៉ោងអូខេបងដាក់អានេះទៅមកក្តាំងសិនចាំបងចាំមើលវាវា work អត់អីគេស្ដាប់ play ទៀតសុវត្ថិសេមសតិសតអីបងអូនឹងគេសតទុសុវត្ថិតសតិសតឃើញនេះគេរត់តង់គេទៀតដល់បងតជើងយករត់តង់គ្នាតជើងយកមិនតជើងសតជើងសអើយករ៉ែអាម៉ៅបាច់ទេខ្លងវាវិញសាច់ស្លាប់តែអត់និយាយរកវាសុំទៅហងតើThank you.
អឺងៀតកបៃចាងៀតកបៃនេះគឺងៀតកបៃនេះបន្លែកបៃនេះគោចានេះសាច់គោនេះឆ្អើអានេះឆ្អើអឺថៃថៃឆ្អើបុកអស្ដាយគោចាមានបន្លែជីអីចឹងមកឆ្ងាញ់មែនតើអ្នកហើយចាមួយថ្ងៃហ្នឹងអត់មកដបនឹងបានទេអូតិចទៀតបានគេលេងភ្លេងថ្ងៃសំដីស្រីអើយก็ไปก็ไปอ่ะอืมมันมีตึกไม้ไม่เหรอตึกไม้อ๋อมีตึกไม้สูงอ๋อตึกใส่มาใส่เลยสอยังนั่งไงเธอได้ใช้ใช้นั่งไงเบอร์ตอนนี้ยอดจังสะอาดจบน้อยสบายดีที่เด็กยังไม่เคยเก็บติดต่อฟีดแต่เธอได้แก้มีอะไรไม่หอมดูดีกว่าจะอ่านอยู่ประจำงานอะไรต่างๆสายเคยสีพูดถึงจริงๆเบอร์เธอเลยแต่ยังบอกว่าเธอเลยรู้ข่าวพลอมอันนั้นมีอาชูรูมយ៉ាងណាបើវាស្ទឹកនៅលើស្បែកវាជាប់អត់អត់ជាប់បានយូរទេគេធ្វើនិយាយទៅមកល្មមតែគៀលគៀលតែគេមកយើងដឹកខ្លួនបើយើងធ្វើនៅលើរោមយើងគេនិយាយថាវាវានេះទៅទៅវា color វាឆ្នាំខ្លាំងតែនិយាយទៅធ្វើអីមកកំយើងចង់ដូរម៉ូដទៀតអញ្ចឹងបើវាជាប់ទៅវិញ try ហើយគេនិយាយថាសំដៅប៉ាខ្ញុំតើអត់មើលតើអត់ឃើញហូបអីគាត់នឹងគុំមើលមុខខ្ញុំស្អប់ពេកទៅទីអាយអត់ហេតុនេះគេគាត់ខ្ញុំលោកបញ្ញាំលើកមុខតែគេលើកគេលោកចាំទៅតែដឹងឯងទៅមុខទៅឆ្ងាញ់ហើយជួមកអំរេចណាមកស្រុកខ្មែរមកឡៃហ្នឹងមកណាឆ្ងាញ់ល្អមកគេអ
ហូបគាត់ឆ្ងាញ់ហើយវារបៀបស្ងប់ស្ងាត់រ៉ូមែនទិកទៀតហាក់គេចាប់បាននេះអឺយ៉ាងណាអ្នកភ្លេងមកបដាបដាអរគុណបែនណាបងប្អូន
feelings in my upper spider. I'll see my heart, no part of my.